រៀនទី10 Unit 10 at the airport at the airport នៅឯអាកាសយានដ្ឋាន។ Okay មុននឹងយើងឈានទៅដល់ការសន្ទនាយើងមកមើលពាក្យថ្មីថ្មីជាមុនសិន។ Vocabulary, vocabulary ពាក្យទី1 departure, departure, departure បកប្រែថាការចេញដំណើរការចេញដំណើរឧទាហរណ៍ Our departure is scheduled for 8 a.m. ដល់ទៀត Our departure is scheduled for 8 a.m. បកប្រែថាការចេញដំណើររបស់ពួកយើងគឺត្រូវបានគ្រោងទុកនៅម៉ោង8សម្រាប់ម៉ោង8មានថាម៉ោង8បានយើងចាប់ផ្ដើមចេញដំណើរយើងមកពាក្យ schedule, schedule បកប្រែថាគ្រោងទុកមានថាយើងធ្វើអីមួយបង្កើត schedule ហ្នឹងគេហៅយើងបង្កើតតារាងហៅ schedule។ Okay យើងមើលពាក្យបន្តទៀត get on a plane, get on a plane បកប្រែថាឡើងយន្តហោះ get on a plane ឧទាហរណ៍ We need to get on the plane right now. It's almost time to leave. ដល់ទៀត We need to get on the plane right now. It's almost time to leave. បកប្រែថាយើងត្រូវតែឡើងជិះយន្តហោះនៅពេលឥឡូវនេះ right now បកប្រែនៅពេលឥឡូវនេះ right now វាគឺស្ទើរតែដល់ម៉ោងចាក់ចេញហើយ almost បកប្រែស្ទើរតែ almost ដល់ពេល leave, leave បកប្រែចាក់ចេញ។ Okay អញ្ចឹងយើងមើលពាក្យបន្ទាប់ board the plane, board the plane, board the plane, board the plane បកប្រែថាឡើងយន្តហោះយើងអាចប្រើពាក្យពីរយើងអាចប្រើ get on the plane ឬក៏យើងអាចប្រើ board the plane ឧទាហរណ៍ They will call our group soon to board the plane. They will call our group soon to get They will call our group soon to board the plane. បកប្រែថាពួកគេនឹងហៅក្រុមរបស់ពួកយើងនៅពេលឆាប់ឆាប់នេះ soon បកប្រែឆាប់ឆាប់ដើម្បីឡើងជិះយន្តហោះ board the plane ឡើងជិះយន្តហោះOkay ឥឡូវយើងមើលពាក្យបន្ទាប់ depart, depart, depart បកប្រែថាចេញដំណើរឧទាហរណ៍ The train will depart from the station at 7 p.m. The train will depart from the station at 7 p.m. បកប្រែថារថភ្លើងនឹងចាក់ចេញ will បកប្រែនឹង depart ចាក់ចេញរថភ្លើងនឹងចាក់ចេញពីស្ថានីយ៍ station បកប្រែស្ថានីយ៍នៅម៉ោង7ល្ងាច។ Okay យើងមើលពាក្យបន្តទៀត check in desk, check in desk, check in desk បកប្រែថាកន្លែងត្រួតពិនិត្យឯកសារពេលដែលយើងមុននឹងឡើងយន្តហោះយើងត្រូវទៅកន្លែងដើម្បីគេពិនិត្យឯកសារកន្លែងនោះគេហៅថា check in desk ឧទាហរណ៍ We went to the check-in desk to get our boarding passes. We went to the check-in desk to get our boarding passes. បកប្រែថាពួកយើងបានទៅកន្លែងត្រួតពិនិត្យឯកសារដើម្បីទទួលនៅឯកសារសម្រាប់ឡើងយន្តហោះរបស់ពួកយើងអញ្ចឹងយើងមើល boarding pass បកប្រែថាឯកសារសំណុំឯកសារដើម្បីឡើងជិះយន្តហោះOkay ឥឡូវយើងមើលពាក្យបន្ទាប់ boarding, boarding បកប្រែថាការឡើងយន្តហោះ boarding ឧទាហរណ៍ Boarding will begin in 30 minutes. Boarding will begin in 30 minutes. បកប្រែថាការឡើងយន្តហោះនឹងចាប់ផ្ដើមនៅក្នុងរយៈពេល30នាទីនេះមានថាក្នុងរយៈពេល30នាទីគឺនឹងមានការចាប់ផ្ដើមដំណើរការនៃការឡើងយន្តហោះOkay យើងមើលពាក្យបន្ទាប់ boarding pass, boarding pass, boarding pass បកប្រែថាឯកសារសម្រាប់ឡើងយន្តហោះនៅពេលដែលយើងមុនឡើងយន្តហោះយើងត្រូវមានឯកសារសម្រាប់ឡើងយន្តហោះគឺភាសាអង់គ្លេសយើងហៅថា boarding pass ឧទាហរណ៍ Don't forget to bring your boarding pass to the gate. Don't forget to bring your boarding pass to the gate. បកប្រែថាកុំភ្លេចយកឯកសារឡើងយន្តហោះទៅច្រកទ្វារមានថាច្រកទ្វារយន្តហោះគឺយើងត្រូវនាំយកនៅឯកសារដើម្បីឡើងយន្តហោះដើម្បីឲ្យគេត្រួតពិនិត្យ Okay យើងមើលពាក្យបន្តទៀត window seat, window seat, window seat បកប្រែថាកៅអីនៅជាប់បង្អួចដូចថានៅពេលដែលយើងឡើងយន្តហោះយើងអង្គុយនៅជាប់បង្អួចដែលអាចមើលឃើញទេសភាពបានហ្នឹងគឺគេហៅថា window seat ឧទាហរណ៍ I always choose the window seat so I can see the view. I always choose the window seat so I can see the view. បកប្រែថាខ្ញុំតែងតែ always បកប្រែតែងតែខ្ញុំតែងតែជ្រើសរើសកៅអីនៅជាប់បង្អួចដូច្នេះខ្ញុំអាចមើលឃើញទស្សនភាព។ View មកបែបទស្សនភាពដូចថាពេលដែលយើងឡើងជិះយន្តហោះយើងអង្គុយនៅក្បែរបង្អួចយើងឃើញទស្សនភាពនៃរូបភាពផ្សេងផ្សេងដូចថាឃើញអាគារឃើញអីចឹង okay យើងមើលតទៀត aisle seat aisle seat បើប្រែថាកៅអីនៅក្បែរច្រកដើរនៅយន្តហោះអញ្ចឹងមានថាកៅអីនៅជាប់កន្លែងអ្នកដំណើរដើរទៅមកនៅលើយន្តហោះហ្នឹងគឺភាសាអង់គ្លេសយើងនិយាយថា aisle seat ឧទាហរណ៍ He prefers an aisle seat so he can move around easily. He prefers an aisle seat so he can move around easily. បើប្រែថាគាត់ចូលចិត្តកៅអីនៅជាប់ផ្លូវដើរជាងដូច្នេះគាត់អាចបំលាស់ទីនៅកន្លែងជុំវិញហ្នឹងងាយស្រួលមានថាគាត់ចង់ទៅណាដូចថាទៅបន្ទប់ទឹកអីងាយស្រួលពេលដែលគាត់ជ្រើសរើស aisle seat okay ពាក្យ prefers បើប្រែថាចូលចិត្តជាងដូចថាយើងគាត់ដូចយើងចូលចិត្តអីអញ្ចឹងយើងប្រើពាក្យ prefers យើងមើលពាក្យបន្តទៀត security check security check security check បើប្រែថាកន្លែងត្រួតពិនិត្យសុវត្ថិភាពឧទាហរណ៍ We had to remove our shoes at the security check. We had to remove our shoes at the security check. បើប្រែថាយើងត្រូវតែបានដោះស្បែកជើងរបស់យើងនៅឯកន្លែងត្រួតពិនិត្យសុវត្ថិភាព remove បើប្រែថាយើងយកចេញទៅ remove អីមួយអញ្ចឹងណាមានថាពេលទៅដល់កន្លែងហ្នឹងគឺយើងត្រូវតែដោះស្បែកជើងចេញដើម្បីគេត្រួតពិនិត្យ okay ឥឡូវយើងមើលពាក្យបន្តទៀត conveyor belt conveyor belt បកប្រែថាម៉ាស៊ីនបំលាស់ទីអីវ៉ាន់នៅព្រលានយន្តហោះឧទាហរណ៍ Our suitcases appeared on the conveyor belt after we landed. ម្ដងទៀត Our suitcases appeared on the conveyor belt after we landed. វ៉ាលីរបស់ពួកយើង suitcase បកប្រែថាវ៉ាលីវ៉ាលីរបស់ពួកយើងគឺនឹងលេចរូបរាងឡើងមានថាលេចឡើងនៅកន្លែងម៉ាស៊ីនបំលាស់ទីអីវ៉ាន់បន្ទាប់ពីពួកយើងបានចុះចតមានថាពេលដែលយើងចុះចតពេលដែលយន្តហោះចុះចតហើយយើងទៅយកអីវ៉ាន់គឺយើងទៅកន្លែង conveyor belt កន្លែងហ្នឹងគឺយើងនឹងឃើញអីវ៉ាន់របស់យើងមានម៉ាស៊ីនមួយដែលអីវ៉ាន់គឺបំលាស់ទីថាវិលអញ្ចឹងទៅពេលតមកយើងរងចាំដើម្បីយើងមើលយើងទទួលពិនិត្យថាតើវ៉ាលីមួយណាជាវ៉ាលីរបស់យើងបក្នុងករណីយើងឃើញវ៉ាលីរបស់យើងយើងអាចយកពីកន្លែងនោះបាន okay យើងមើលពាក្យបន្តទៀត cabin crew cabin crew បកប្រែថាក្រុមនាវិកយន្តហោះមានថាបុគ្គលិកធ្វើការនាវិកនៅលើយន្តហោះគេហៅថា cabin crew ឧទាហរណ៍ The cabin crew showed us how to use life jacket. The cabin crew showed us how to use life jacket. ក្រុមនាវិកយន្តហោះបង្ហាញពួកយើងអំពីការប្រើអាវពោងពេលដែលយើងជិះយន្តហោះយើងឃើញក្រុមនាវិកគាត់បង្ហាញរបៀបពាក់អាវពោងពេលដូចថាមានបញ្ហាអាសន្នអីមួយហ្នឹងគឺអាវពោងហ្នឹងគឺភាសាអង់គ្លេសយើងនិយាយថា life jacket okay ឥឡូវយើងមើលពាក្យបន្តទៀត flight attendant flight attendant flight attendant បកប្រែថាអ្នកបម្រើការនៅលើយន្តហោះបុគ្គលិកដែលធ្វើការបម្រើយន្តហោះដែលនាំយកដូចជាភេសជ្ជៈឬក៏អាហារហ្នឹងគេហៅថា flight attendant ឧទាហរណ៍ The flight attendant brought us drinks during the flight. The flight attendant brought us drinks during the flight. បកប្រែថាអ្នកបម្រើការយន្តហោះបាននាំមកនៅភេសជ្ជៈមកឲ្យពួកយើងក្នុងអំឡុងពេលនៃការហោះហើរយើងមើលពាក្យ drinks បកប្រែថាភេសជ្ជៈដល់ពេលពាក្យ during បកប្រែអំឡុងពេល during ពាក្យ flight បកប្រែថាជើងហោះហើរ flight okay យើងមើលពាក្យបន្តទៀត landing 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 បកប្រែថាការចុះចតឧទាហរណ៍ The landing was smooth and we arrived on time. ម្ដងទៀត The landing was smooth and we arrived on time. បកប្រែថាការចុះចតគឺរលូន smooth មានថារលូនហើយពួកយើងបានមកដល់ទាន់ពេលវេលាមានថាពេលពួកយើងបានមកដល់ទាន់ពេលវេលា okay ឥឡូវយើងមកពាក្យពីរចុងក្រោយ baggage claim baggage claim បកប្រែថាកន្លែងយកអីវ៉ាន់ baggage claim ឧទាហរណ៍ We waited at the baggage claim for our bags. We waited at the baggage claim for our bags. បកប្រែថាពួកយើងបានរងចាំ នៅកន្លែងយកអីវ៉ាន់សម្រាប់កាតាបរបស់ពួកយើងមានថាពេលដែលយើងចង់បានកាតាបរបស់យើងដែលពេលយើងជិះយន្តហោះគឺយើងត្រូវទៅចាំនៅកន្លែង baggage claim។ Okay យើងមើលពាក្យចុងក្រោយ passport controlled។ Passport controlled បកប្រែថាកន្លែងត្រួតពិនិត្យលិខិតឆ្លងដែន passport មកប្រែលិខិតឆ្លងដែនឧទាហរណ៍ We went through passport control quickly since there was no line. We went through passport control quickly since there was no line. បកប្រែថាពួកយើងបានឆ្លងកាត់កន្លែងត្រួតពិនិត្យលិខិតឆ្លងដែនយ៉ាងលឿន quickly បកប្រែយ៉ាងលឿនពីព្រោះតែអត់មានការតម្រង់ជួរ there was no line មានថាអត់មានគេតម្រង់ជួរ line បកប្រែបន្ទាត់បើក្នុងឃ្លានេះបើយើងបកប្រែថាគ្មានបន្ទាត់មានន័យថាអត់មានគេតម្រង់ជួរគឺយើងអាចឆ្លងកាត់ passport control ហ្នឹងលឿន។ Okay តែនេះគឺជាពាក្យថ្មីថ្មីនៃមេរៀនទី10 at the airport សង្ឃឹមថាអ្នកទាំងអស់គ្នាអាចចងចាំបាននៅវីដេអូក្រោយយើងនឹងសិក្សាអំពីការសន្ទនាបន្ទាប់ពីយើងបានសិក្សាអំពីពាក្យថ្មីថ្មីហើយឥឡូវយើងឈានទៅដល់ការសន្ទនា conversation។ Conversation បកប្រែការសន្ទនាការសន្ទនាគឺការសន្ទនារវាង Jake ហើយនិង Emma។ Okay ដំបូងយើងអានទាំងអស់គ្នាបន្ទាប់មកយើងនឹងបកប្រែរួមគ្នាតែម្ដង Jake: Hey Emma, are you excited about the trip? Hey Emma, are you excited about the trip? Emma: Yes, very excited. Have you packed everything? Yes, very excited. Have you packed everything? Jake: I think so. Do you know when we need to get to the airport? I think so. Do you know when we need to get to the airport? Emma: We should get there 2 hours before departure. We should get there 2 hours before departure. Jake: All right. We need to find the check-in desk first. All right. We need to find the check-in desk first. Emma: Yes, and then we can drop our luggage. Yes, and then we can drop our luggage. Jake: I hope there isn't a long line at the security check. I hope there isn't a long line at the security check. Emma: Me too. Remember to take out your laptop at the conveyor belt. Me too. Remember to take out your laptop at the conveyor belt. Jake: Got it. Do you prefer a window seat or an aisle seat? Got it. Do you prefer a window seat or an aisle seat? Okay ឥឡូវយើងចាប់ផ្ដើមបកប្រែទាំងអស់គ្នា Jake បាននិយាយទៅកាន់ Emma ថា Hey Emma, are you excited about the trip? Hey Emma, are you excited about the trip? Hey Emma តើអ្នករំភើបអំពីការធ្វើដំណើរដែរទេ Excited បកប្រែរំភើប excited ដល់ពេល trip បកប្រែការធ្វើដំណើរអញ្ចឹង Emma ឆ្លើយទៅកាន់ Jake វិញថា Yes, very excited. Have you packed everything? Yes, very excited. Have you packed everything? ចារំភើបខ្លាំងណាស់ very excited បកប្រែរំភើបខ្លាំងណាស់តើអ្នកបានវេចខ្ចប់អ្វីគ្រប់យ៉ាងហើយឬនៅ pack បកប្រែវេចខ្ចប់ packed everything បកប្រែអ្វីគ្រប់យ៉ាងតើអ្នកបានវេចខ្ចប់អ្វីគ្រប់យ៉ាងហើយឬនៅ Jake បានឆ្លើយថា I think so. Do you know when we need to get to the airport? Jake បាននិយាយថាខ្ញុំគិតអញ្ចឹងហើយមានថាគាត់គិតថាគាត់វេចខ្ចប់បានហើយអស់ហើយតើអ្នកដឹងទេថាពេលណាដែលយើងត្រូវទៅព្រលានយន្តហោះយើងមើលពាក្យ when បកប្រែថាពេលណា when ពេល airport បកប្រែថាព្រលានយន្តហោះអេម៉ាបានឆ្លើយទៅកាន់ Jake វិញថា We should get there 2 hours before departure. We should get there 2 hours before departure. យើងគួរតែទៅដល់ទីនោះ2ម៉ោងមុនការចាក់ចេញយើងមើលពាក្យ should បកប្រែគួរតែដល់ពេល get there ទៅដល់ទីនោះយើងគួរតែទៅដល់ទីនោះ2ម៉ោងមុនពេលការចាក់ចេញ departure បកប្រែការចាក់ចេញ។ Okay យើងមើល Jack បាននិយាយទៅកាន់ Emma ថា "Alright, we need to find the check-in desk first. Alright, we need to find the check-in desk first." ត្រឹមត្រូវហើយ alright បើមែនត្រឹមត្រូវហើយយើងត្រូវតែស្វែងរកកន្លែងត្រួតពិនិត្យតុកន្លែងត្រួតពិនិត្យដំបូងសិនមានថាយើងត្រូវតែទៅកន្លែងតុដែលគេត្រួតពិនិត្យអីវ៉ាន់ឬក៏ត្រួតពិនិត្យអីផ្សេងផ្សេងជាមុនសិនអេម៉ាបានឆ្លើយទៅកាន់ Jake វិញថា "Yes, and then we can drop our luggage. Yes, and then we can drop our luggage." ចាហើយបន្ទាប់មកពួកយើងអាចទម្លាក់នៅអីវ៉ាន់របស់ពួកយើងមានថាពេលដែលទៅទៅកន្លែង check in ដែរហ្នឹងគឺពួកគាត់អាចទម្លាក់អីវ៉ាន់របស់គាត់នៅទីនោះបានតមក Jack បាននិយាយទៅកាន់អេម៉ាថា "I hope there isn't a long line at the security check. I hope there isn't a long line at the security check." ខ្ញុំសង្ឃឹមថាมันមានការតម្រង់ជួរវែងនោះទេនៅឯកន្លែងត្រួតពិនិត្យសុវត្ថិភាពមានថា security check មានកន្លែងត្រួតពិនិត្យសុវត្ថិភាពអេម៉ាបាននិយាយទៅកាន់ Jack វិញថា "Me too." មានថាខ្ញុំគិតអញ្ចឹងដែរ "Remember to take out your laptop at the conveyor belt. Me too. Remember to take out your laptop at the conveyor belt." ខ្ញុំគិតអញ្ចឹងដែរចងចាំថាត្រូវតែយកកុំព្យូទ័ររបស់អ្នកចេញនៅកន្លែងម៉ាស៊ីនបំលាស់ទីអីវ៉ាន់មានថាពេលដែលទៅដល់កន្លែងម៉ាស៊ីនបំលាស់ទីអីវ៉ាន់គឺយើងត្រូវតែយក laptop មានថាយកកុំព្យូទ័រចេញ Jack បានឆ្លើយទៅកាន់ Emma ថា "Got it. Do you prefer a window seat or an aisle seat? Got it. Do you prefer a window seat or an aisle seat?" តើ got it បកប្រែថាទទួលបានតើអ្នកចូលចិត្តកៅអីនៅជាប់បង្អួចឬក៏កៅអីនៅជាប់ផ្លូវដើរអញ្ចឹងយើងមកពាក្យ window seat បកប្រែថាកៅអីនៅជាប់បង្អួចពេលដែលយើងឡើងជិះយន្តហោះនៅជាប់បង្អួចគឺភាសាអង់គ្លេសយើងនិយាយថា window seat។ Aisle seat ហ្នឹងគឺកៅអីនៅជាប់ផ្លូវដើរមានថាផ្លូវដើរចេញចូលគឺ aisle seat។ Okay ឥឡូវយើងមើលបន្តទៀត Emma: "I like the window seat. What about you? I like the window seat. What about you?" Jake: "I prefer the aisle seat. It's easier to get up. I prefer the aisle seat. It's easier to get up." Emma: "Perfect. Let's ask for those seats when we get our boarding passes. Perfect. Let's ask for those seats when we get our boarding passes." Jake: "Sounds good. After check-in, we can go through security. Sounds good. After check-in, we can go through security." Emma: "Yes, and then we can relax until it's time to board the plane. Yes, and then we can relax until it's time to board the plane." Jake: "Do you know which gate we are boarding from? Do you know which gate we are boarding from?" Emma: "Not yet. We'll see it on the boarding pass. Not yet. We'll see it on the boarding pass." Jake: "I hope the cabin crew is friendly on this flight. I hope the cabin crew is friendly on this flight." Emma: "I'm sure the flight attendants will be great. They usually are. I'm sure the flight attendants will be great. They usually are." Okay បន្ទាប់ពីយើងអានហើយឥឡូវយើងចាប់ផ្ដើមបកប្រែដល់គ្នាអេម៉ាបាននិយាយទៅកាន់ Jack ថា "I like the window seat. What about you?" ខ្ញុំចូលចិត្តកៅអីនៅជាប់បង្អួចចុះចំណែកអ្នកវិញ What about you បកប្រែថាចុះចំណែកអ្នកវិញ Jack ក៏បានឆ្លើយទៅអេម៉ាថា "I prefer the aisle seat. It's easier to get up. I prefer the aisle seat. It's easier to get up." ខ្ញុំចូលចិត្តកៅអីនៅជាប់ផ្លូវដើរជាង prefer មកប្រែជាងចូលចិត្តជាង prefer វាគឺងាយស្រួលជាង។ ដើម្បីក្រោកឈរមានថាពេលដែលគាត់ចង់ក្រោកឈរគឺងាយស្រួលពេលដែលគាត់អង្គុយនៅជាប់ផ្លូវដើរ okay យើងមើលតទៀតអេម៉ាបាននិយាយទៅកាន់ Jake វិញថា "Perfect. Let's ask for those seats when we get our boarding passes." Perfect បងប្រាប់ថាល្អល្អណាស់តោះយើងស្នើសុំកៅអីទាំងនោះពេលដែលយើងទទួលបានឯកសារនៃការហោះហើររបស់ពួកយើងយើងមើលពាក្យ boarding pass បងប្រាប់ថាឯកសារហោះហើរគឺយើងនិយាយថា boarding pass ភាសាអង់គ្លេស okay Jake បាននិយាយទៅកាន់ Emma ថា "Sounds good. After check-in, we can go through security." Sound good មានថាស្ដាប់ទៅល្អណាស់បន្ទាប់ពីត្រួតពិនិត្យហើយយើងអាចឆ្លងកាត់សន្តិសុខបានខ្ញុំមើលពាក្យ security បកប្រែសន្តិសុខ security អេម៉ាបាននិយាយទៅកាន់ Jake វិញថា "Yes, and then we can relax until it's time to board the plane." ចាហើយបន្ទាប់មកពួកយើងអាចសម្រាកលំហែបានរហូតដល់វាគឺដល់ពេលដែលយើងឡើងយន្តហោះយើងមើលពាក្យ relax បកប្រែសម្រាកលំហែ relax ដល់ពេលពាក្យ plane បកប្រែយន្តហោះ Jack បាននិយាយទៅកាន់ Emma វិញថា "Do you know which gate we are boarding from?" តើអ្នកដឹងថាច្រកទ្វារមួយណាដែលយើងហោះហើរចេញមានថាគាត់សួរអំពីច្រកទ្វារដែលយន្តហោះហោះហើរចេញអេម៉ាបានឆ្លើយទៅកាន់ Jack វិញថា "Not yet. We'll see it on the boarding pass." Not yet មានថាអត់ទាន់ដឹងនៅឡើយទេយើងនឹងឃើញវានៅឯកសារនៃការហោះហើរមានថាពេលដែលពួកគេបានឯកសារនៃការហោះហើរគឺគេនឹងឃើញថាតើយន្តហោះគឺហោះនៅច្រកទ្វារមួយណាដែរមួយណាអញ្ចឹង okay ឥឡូវយើងមើលតទៀត Jack បាននិយាយតទៀតថា "I hope the cabin crew is friendly on this flight." ខ្ញុំសង្ឃឹមថាបុគ្គលិកនាវិកគឺរួសរាយរាក់ទាក់នៅជើងយន្តហោះនេះមានថាជើងហោះហើរនេះ okay យើងមើលពាក្យ cabin crew បើប្រែថាក្រុមនាវិកនៅកន្លែងយន្តហោះគេហៅថា cabin crew អេម៉ាបានឆ្លើយទៅកាន់ Jack វិញថា "I'm sure the flight attendants will be great. They usually are." ខ្ញុំប្រាកដណាស់អ្នកបម្រើការនៅយន្តហោះគឺពិតជាអស្ចារ្យណាស់ជាធម្មតាពួកគេអញ្ចឹង They usually are មានថាជាធម្មតាពួកគេគឺអញ្ចឹងមានថារួសរាយរាក់ទាក់អញ្ចឹង okay ឥឡូវយើងបន្តការសន្ទនារបស់យើងបន្ថែមទៀត Jack: "Yeah, they always help with everything on the plane. Yeah, they always help with everything on the plane." Emma: "Do you think the plane will depart on time? Do you think the plane will depart on time?" Jake: "I hope so. I don't like delays. I hope so. I don't like delays." Emma: "Me either. I want to get our destination soon. Me either. I want to get our destination soon." Jake: "When we land, we need to go to baggage claim. When we land, we need to go to baggage claim." Emma: "And don't forget about passport control. And don't forget about passport control." Jake: "Right. After that, we can finally start our vacation. Right. After that, we can finally start our vacation." Emma: "I can't wait. Let's go and get on the plane. I can't wait. Let's go and get on the plane." Okay ឥឡូវយើងចាប់ផ្ដើមបកប្រែដល់គ្នា Jack បាននិយាយថា "Yeah, they always help with everything on the plane." បាទពួកគេតែងតែជួយជាមួយនឹងអ្វីគ្រប់យ៉ាងនៅលើយន្តហោះយើងមើលពាក្យ always បកប្រែថាតែងតែ always everything បកប្រែថាអ្វីគ្រប់យ៉ាងពួកគេតែងតែជួយជាមួយនឹងអ្វីគ្រប់យ៉ាងនៅលើយន្តហោះអេម៉ាបាននិយាយទៅកាន់ Jack វិញថា "Do you think the plane will depart on time? Do you think the plane will depart on time?" តើអ្នកគិតថាយន្តហោះនឹងចេញដំណើរទាន់ពេលវេលាដែរទេ? យើងមើល on time មកប្រែទាន់ពេលវេលា on time Jack បាននិយាយទៅកាន់ Emma ថា "I hope so. I hope so." ខ្ញុំសង្ឃឹមអញ្ចឹងដែរ I don't like delays. ខ្ញុំមិនចូលចិត្តការពន្យាពេលនោះទេ Delays បកប្រែថាពន្យាពេលការពន្យាពេល delays. Emma: "Me either. I want to get our destination soon." ខ្ញុំក៏អញ្ចឹងដែរខ្ញុំចង់ទៅដល់ទិសដៅរបស់ពួកយើងនៅពេលឆាប់ឆាប់យល់មើល destination បកប្រែទិសដៅ destination soon បកប្រែឆាប់ឆាប់ Jack បាននិយាយទៅកាន់ Emma ថា "When we land, we need to go to baggage claim." ពេលដែលយើងចុះចត land បកប្រែចុះចតយើងត្រូវទៅកន្លែងដើម្បីយកអីវ៉ាន់ Baggage claim មានថាកន្លែងយកអីវ៉ាន់ baggage claim. Emma: "And don't forget about passport control." Emma បាននិយាយទៅកាន់ Jack វិញថាហើយកុំភ្លេចអំពីកន្លែងត្រួតពិនិត្យ passport. Passport control មានថាកន្លែងត្រួតពិនិត្យ passport, passport control. Jack បាននិយាយទៅកាន់ Emma ថា "Right. After that, we can finally start our vacation." Right បកប្រែត្រឹមត្រូវហើយបន្ទាប់ពីនោះមកពួកយើងជាចុងក្រោយអាចចាប់ផ្ដើមវិស្សមកាលរបស់ពួកយើងបានហើយយល់មើល vacation បកប្រែវិស្សមកាល Emma បាននិយាយទៅកាន់ Jack ថា "I can't wait. Let's go and get on the plane." ខ្ញុំមិនអាចរងចាំបាននោះទេ wait បកប្រែរងចាំ I can't wait បកប្រែថាខ្ញុំមិនអាចរងចាំបាននោះទេតោះពួកយើងទៅឡើងយន្តហោះ Get on the plane បកប្រែឡើងយន្តហោះ Okay ទាំងនេះគឺជាការសន្ទនានៅមេរៀនទី10 at the airport, at the airport. សង្ឃឹមថាអ្នកទាំងអស់គ្នាងាយយល់។